ទេអ្នកបោះសម្រាមវត្តនឹងបានអានិសង្សច្រើនជាងគេញោមបានអានិសង្ស500កាប់គឺ500ផែនដីហ៎តោះណាអានិសង្ស500កាប់គឺ500ផែនដីហើយរមែងកើតឡើងបានអានិសង្ស5ប្រការទី1ខ្លួនឯងជ្រះថ្លាណាស់ឲ្យតែអ្នកបោះសម្អាតមកឃើញវត្តស្អាតវាត្រេកអូរអញឹមក្នុងចិត្តវាសប្បាយទី2អ្នកដទៃក៏ជ្រះថ្លាទី3ទេវតាស្រឡាញ់នៅនឹងទី4នៅនឹងឯងស្លាប់ទៅទៅកើតក្នុងឋានសួគ៌ទី5ចុះពីឋានសួគ៌មកវិញកើតឡើងរូបស្អាតដាច់គេណែអញ្ចឹងវាមានរឿងពីជំនាន់ព្រះអ្នកកើតមករូបស្អាតស្អាតអញ្ចឹងដែរនឹងដោយសារអានិសង្សនៃការបោះសម្រាមក្នុងបុណ្យខ្លះមានកម្មវិធីនឹងអុចកំជ្រួចបង្ហូតគោមបើមានអុចកំជ្រួចបង្ហូតគោមបើណាអ្នកអុចកំជ្រួចឬក៏ជួយជាថ្លៃទិញកំជ្រួចអុចដើម្បីបូជាដល់បរតនត្រ័យឲ្យក្រឹកក្រែងបានអានិសង្ស15កាប់ញោម15អាយុកាលផែនដីបានសុខបានសបាយឡើងជាសេដ្ឋីនឹង500ជាតិហើយកើតជាទេវតានឹងមានយុស័កមានបរិវារ1000 1000ហើយចំណែកខាងអ្នកបង្ហូតគោមអ្នករៀប